ជំរាបសួរលោកតាខ្ញុំចង់ជំរាបសួរលោកតាថាព្រោះពួកពាក្យចាមរាមបញ្ចាមរាមមែននឹងប៉ិនប៉ិតព្រោះគេថាម្ដាយលោកសំរិទ្ធរាំងស៊ីស្មងយាយអែមហ្នឹងជាវៀតណាមតើវៀតណាមមែនអត់តាពាក្យចាមរាមនេះខ្ញុំធ្លាប់នៅចិត្តទាំងដែរខ្ញុំនៅក្នុងរូងរំរៃនៅទីស្នាក់ការអរិយនៃអីបើចំនួនតាមនៃលោកហើយតែរកណបអបហើយតែរូដងសៃនោះណាចាចាកណបអីចំនួននឹងចង់ព្រិចទៀតហើយចាចាអត់អីបាទតើខ្ញុំធ្លាប់នៅនឹងណាហើយខ្ញុំធ្លាប់ស្គាល់តែប្រវត្តិរបស់គាត់ដែរគាត់មានអពុកគាត់មុនដំបូងលោកសំសេរីហ្នឹងពុកគាត់ឈ្មោះសំញៀនអពុកលោកសំសេរីសំរងញៀនឈ្មោះសំញៀនគាត់ជាមន្ត្រីរាជការមន្ត្រីក្នុងវាំងមន្ត្រីក្នុងវាំងបាទតរងារគាត់ចំនួនហ្នឹងគាត់មានងារដូចលោកតាអីខ្ញុំនិយាយមិញអានុតហ្នឹងហើយដូចបាទសាក់មុនសាក់គាត់តាមតែចាំតែនុតចាបាទប៉ណ្ណខ្ញុំអារឿងថាពូនយួនពូនវិញខ្ញុំអត់ដឹងប៉ណ្ណទៅនឹងស្រុកហ្នឹងចំនួនហ្នឹងមកនៅជាតិខ្ញុំមានប្រពន្ធអីអីយើងតែដឹងហ្នឹងណាចាចាតែដល់គេថាប្រពន្ធសំរីនឹងយួនខ្ញុំអត់ដឹងខ្ញុំដឹងតែមួយឯងដឹងសងតាចំនួនសំរីហ្នឹងកាលចំនួនខ្ញុំដឹងហ្នឹងសម្ដេចតែនៅប្រកាសជ្រើសរើសរែងបវរកញ្ញាលេខ1ចានឹងជាដើមព្រោះដល់បងបានជាប់ជាកញ្ញាបវរលេខ1ហើយស្រីអនុបំរងយកបវរកញ្ញានឹងជាភរិយាប្រកបម្ដាយលោកសំរាំងស៊ីបាទចាហើយដល់មិននេះអ្នកបវរកញ្ញាលេខ1នោះបានមកសំទ្រីវិញមកជួបសំទ្រីគេដល់អញ្ចឹងពលានតំណាក់ក្នុងនេះរបៀបហ្នឹងដែលថាសញ្ញនុឯងសំទ្រីហ្នឹងមិនចោតសំទ្រីថាសំទ្រីគាត់ជាទៅមានតែបញ្ហាចំណែននេះរឿងហ្នឹងនេះអូតាមយួនហ្នឹងចាតាមពិតទៅវាបញ្ហារបស់ដែលសញ្ញនុអូមានការខ្លាំងខ្លាក់ចិត្តជាមួយសំទ្រីហ្នឹងរឿងហ្នឹងទេអូហ្នឹងទេហ្នឹងហើយហើយសំរីនឹងកាលដែលគាត់ទៅធ្វើទូតនៅអង់គ្លេសហ្នឹងគាត់វាយកាលហ្នឹងខ្ញុំក៏ចាប់មិនភ្លេចខ្លះថាវាយប្រពន្ធខ្លះថាវាយអ្នកបម្រើដល់អញ្ចឹងសព្វគេគោរពសិទ្ធិមនុស្សណាគោរពសិទ្ធិស្រីគេក៏ប្តឹងមកសៃអនុទីអង់គ្លេសហ្នឹងគេដាក់ប្តឹងមកសៃអនុគាត់ដកគាត់យកប្តឹងមកវិញមកហើយដោយគាត់មានកំហឹងជាប់នឹងអារឿងចំណែននេះរឿងស្រីហ្នឹងផងទៅតែយ៉ាងនោះគាត់ដាក់ទូកឲ្យសំទ្រីហ្នឹងឃុំនៅក្នុងផ្ទះដល់ឃុំនឹងបានដែរប្រមាណឆ្នាំតែខ្ញុំព្រិចកើតអត់ឡើងថ្ងៃទាំងខែគាត់ដឹងថាឃុំក្នុងផ្ទះដល់ឃុំយូរទៅព្រិចជាសំទ្រីរួចចេញបានមកតាមផ្លូវលេខ2ចេញពីស្រុកខ្មៅមកលើអរិញផ្សារច្បោះឬក្រៅលបែងឯងហើយតកៅហ្នឹងបានគាត់ចៅទៅភ្នំដឹងចូលជាមួយឯងឯងសង្ឃខាន់នៅនោះចាបាទនឹងជីវិតរបស់គាត់ហើយដល់គាត់ស្លាប់នឹងក៏ស្លាប់នៅភ្នំដុនហ្នឹងកាលហ្នឹងសង្ឃ
ទៅអត់ឃើញកោថាញវាមានរីនៅតាមភ្នំដឹកជាដែរហ្នឹងចង់ចាំមិនបានល្បីថាលោកសំសេរីក្បាច់ជាតិបាទអូល្បីថាលោកសំសេរីក្បាច់ជាតិក្បាច់ត្រង់ណាលោកតាអាចដឹងបានខ្ញុំអត់ឃើញទៅក្បាច់ជាតិខ្ញុំអត់ឃើញខ្ញុំដឹងខ្ញុំគាត់ទៅសន្និដ្ឋានគណិតខ្លួនខ្ញុំហ្នឹងណាខ្ញុំថាសេអនុហើយនឹងសំសេរីវាស្រាំងស្រាក់គ្នាមកព្រឹងស្រីបវរកញ្ញាលេខ1ហ្នឹងឯងអូយ៉ាងហ្នឹងអត់ឃើញគាត់បត់ជាតិគាត់តាមរីជូររបស់ឯងសៃនោះថាសំសេរីហ្នឹងជាអ្នកជួយគាត់នាមទាសេរីភាពទាមទារឯករាជ្យនៅស្រុកនឹងវិញដល់សំរាំងទីនៅគាត់ដល់នៅសំរាំងទីណាគាត់ដាក់ធ្វើរបាយការណ៍ទៅបញ្ជីអីឲ្យសាសៃនោះណាគាត់ដល់នៅសំរាំងទីហ្នឹងគាត់រៀនសំសេរីបាទសំសេរីអូសំសេរីហ្នឹងគាត់រៀនដល់នៅពីដើមកាលមហាវិទ្យាល័យសំរាំងបណ្ឌិតបណ្ឌិតចាហើយតែនោះរៀនសំភុយួននេះតើអត់ទាន់រំពីក្រុមមកនេះបារាំងទៅចាប់យកមកឲ្យសោយរាជនឹងទាន់ពុកអាយុ18បើចាប់នឹងចាប់ទៅតាមអំណាចបារាំងឬតាមពិនក្រោយពីនរោត្តមនឹងស្លាប់ទៅនឹងគេទៅបងចាស់មនីរ៉េបទេតែទៅស្រងវាជោះសម្រាប់ដល់បារាំងយល់ឃើញថាលោកមនីរ៉េបគាត់មានជាមនុស្សចាស់ទុំគាត់វាអត់ទុកចិត្តថាមានអ្នកបានបានយកបារាំងទៅជាសំណាច់ប្រជុំមើលគ្នាវាទៅចូលស័យអនុមោទនាថ្មីចូលប្រវត្តិចូលប្រវត្តិបាទចូលប្រវត្តិដល់ចាប់បានទៅយកស័យអនុនឹងមកឲ្យស័យអនុខ្សែនរោដំតាមមុននឹងខ្សែទីវត្តនឹងបងចាក់នីរ៉េទេអត់ទីហើយបងចាក់ទីវត្តមនីភួងនឹងមកទៅទីវត្តមនីរ៉េទៅតោរីចាចាចាបាទអានឹងការខ្ញុំដឹងអាយុគាត់ខ្ញុំប៉ុណ្ណឹងខ្ញុំដឹងក្នុងការងារនឹងក៏ប៉ុណ្ណឹងតែពីនឹងគេហើយដឹងតាសៃអនុហ្នឹងនៃសំតរីនឹងមិនមែនពីប្រពន្ធយួនហ្នឹងមកខ្ញុំមិនដឹងច្បាស់ផ្ទាល់ទេតែខ្ញុំមិនដែលឮនិយាយពីដើមណាដែលឮនិយាយថាពូដែលឮនិយាយថាចឹងទេចាហើយទុយទៅវិញសម័យនេះបើលើថានេះវិញអានឹងជាគំនិតមួយដែរអីយើងជាចាប់ដឹកអីអត់អីទៅតែទោះក៏បាយងាត់ទៅហ្នឹងចុះប៉ះហោះនឹងជួនហុកឡងឌីបាទហុកឡងឌីហ្នឹងចាមានអ្នកខ្លះមកបកថាហុកឡងឌីមិនមែនជួនទេតូនខ្មែរបានអនុប្រវត្តិសាស្ត្រអានឹងបាទថាយើងធ្វើឲ្យយើងខលស្វាយចឹងអានយោបាយមិនតែប្រព្រៃទៅម៉ូយអត់ប្រកបចឹងឯងតែចំនួនលោកតាពីក្មេងហ្នឹងអត់ដែលដឹងថាប្រពន្ធលោកសំសេរីជាជួនអត់ដឹងហ្មងអត់ដឹងទេអត់ដឹងទេដឹកអរល្បីសង្គមនេះបាទគាត់ទៅលឺដែរចឹងហើយឬជាជួនយីអីអត់ដែលលឺគេថាទេចាអូមនុស្សនេះមនុស្សមន្ត្រីចាស់ចាស់ចំនួនហ្នឹងក៏ខ្ញុំនៅធ្វើការចិត្តចឹងអាគាត់មិននៅផ្ទាល់មួយគាត់តែអត់ឮគេថាបាទពួកតាអីអីអីបើយួនគេប្រាប់ថាយួនចាមាន3ឬឬអត់ចឹងតែចិត្តណារបស់3តាមពលមានតាមកាលទៅទៅពលរបស់យាវចាអញ្ចឹងតាមដែលលោកតាមានប្រសាសន៍គឺលោកសំសេរីនឹងបានជួយរៀបចំឯកសារខាងសេរីនឹងថ្វាយសម្ដេចសីហនុបាទហ្នឹងតែបកោទៀនទាចំនួនបារាំងទៀនទាឯករាជ្យឯករាជ្យឯករាជ្យបានមិនមិនបាច់បង្ហូរក៏ភ្លើងហ្នឹងគឺសំសេរីហ្នឹងទៀនទាដល់ទឹកបិចមកអត់មានធ្វើសង្គ្រាមអីតើដើមដើមបីយកទៅដើម
បារាំងទៅឯករាជ្យគាត់ប៉ុន្តែគាត់នៅការរំលងហ្នឹងប្រជាពលរដ្ឋទាំងអស់ទៅហាត់ហាត់អាកំព្រឹងដើរជោអាកំព្រឹងឈើស្លាក់ធ្វើរូបកំព្រឹងឈើហ្នឹងគាត់នៅកាន់អាកំព្រឹងឈើទៅហាត់ជប់គ្នានៅតាមផ្លូវទៅអាបារាំងវាឃើញសភាពតាយើងក្រោកឡើងទៅហាត់កាន់កំព្រឹងឈើកាត់អីវាដឹងថាវានៅមិនបានហើយបានវាប្រគល់ឯករាជ្យឲ្យអ្នកដែលទៀងទាពេលទៀងទាឯករាជ្យហ្នឹងហើយអ្នកធ្វើរបាយការណ៍អ្នកធ្វើពាក្យសុំពីអីឲ្យស្រីនុហ្នឹងគឺសំរងស៊ីហ្នឹងសំរីសំរីហ្នឹងហើយចាអូគឺទៅអពុកលោកសំសេរីក៏រងការចោទប្រកាន់ដល់មកលោកសំរងស៊ីនេះក៏គេចោទប្រកាន់ប៉ុន្តែបើស្ដាប់លោកតាមានភាសាសត្វតាគាត់មនុស្សល្អមនុស្សល្អណាស់មនុស្សអ្នកតាមពិតមិនដំល្អម្នាក់អ្នកមានគុណលើជាតិព្រោះស្នាដៃណាស់ធ្វើបញ្ជីអរិយនៃទីប៉ុណ្ណឹងនឹងក្រៅពីគាត់ធ្វើអត់ចាញ់ទេអត់មកជាគេនឹងហាមជាអីគេលោកតាកម្មវិធីធ្វើពាក្យបណ្ដឹងទៅអន្តរជាតិឲ្យប្រគល់បារាំងប្រគល់ឯករាជ្យមកឲ្យខ្មែរហ្នឹងអូមិនមែនឲ្យយើងល្បីតែស្ដាច់សៃអនុទៀមទីឯករាជ្យហ្នឹងទៀតដែលយានុសាយានុជាអ្នកទៅក៏ប៉ុន្តែធ្វើរបាយការណ៍អ្នកធ្វើពាក្យប្តឹងហ្នឹងគឺសំតរីហ្នឹងឯងអូអញ្ចឹងមើលការប៉ັດនៅទីការប៉ັດហើយអញ្ចឹងសូមតាថាមិនចេះមកដល់លោកតាជំលោកសំសេរីស្លាប់ក្នុងឆ្នាំណាអូអាឆ្នាំប្រហែលជាផ្ទុំអា3អូខ្ញុំ35ខ្ញុំនៅនៅទូចយ៉ាងអញ្ចឹងមកខ្ញុំអត់ដឹងលើអីសោះបាទ53ខ្ញុំដឹងតែក្បាត់ឬគេថាក្បាត់ជាតិក្បាត់ជាតិទៅប៉ុណ្ណាបាទគាត់ទៅដឹងហើយកាលហ្នឹងមានដាក់ឯណាអសំសិរីឆ្កែខ្ញុំមិនទូចមិនធំរៀងខ្ញុំកាតាមកសែតខ្ញុំកាថា5បើសម្រាប់គាត់58អញ្ចឹងខ្ញុំវាតែមិនដឹងទៅទូចទេបាទចាអាមើល58ហើយអីមកខុសត្រូវតែជួយព្រោះខ្ញុំកាលហ្នឹងខ្ញុំនៅបូក្មេងហ្នឹងតែមិនទាន់ចោលវាគាត់ថាបានផ្លឹងហើយចាំចាចាតែគាត់ថាបានដឹងនឹងចាំនេះហើយឲ្យបញ្ជាក់តាមឯកសារអីអីខ្ញុំអត់មានទេអានោះគាត់ដឹងខ្លួនឯងតែកើតទាន់អញ្ចឹងលោកតាអាចអះអាងបានថាមិនមែនជាមនុស្សបាក់ជាតិលោកសំតរីមិនដូចមនុស្សណាស់ស្នេហាជាតិក៏បើគ្មានអ្នកធ្វើពាក្យមិនដឹងទៅអង្គការសហជីវជាតិទេសិយនុធ្វើអត់កើតទេបើទៅសំរងទីធ្វើតែគាត់គាត់ទៅបានដើរទូទៅទេអញ្ចឹងមកការពាក្យបណ្ដឹងបោះសំរងសេរីយោទៅទេលោកតាមកដល់សម័យលោកតាបជនប៉ុន្មានហើយគាត់នេះជួនឥឡូវខ្ញុំហ្នឹងវា89អូ89ហើយនៅចង់ចាំច្បាស់ទៀតណាគាត់ថាច្បាស់89បាទ79 89មិនមែន79ទេណាមិនមែន79ទេ89ណា87ចាចាអង្គគាត់ចាគាត់ចាំច្បាស់ល្អចាបើជនគាត់វ័យ50តជំនាន់គាត់បើគាត់ដឹងច្បាស់ហើយមកជើងណាមិនដឹងច្បាស់បើខ្ញុំ58បងកើត55ណាអត់ដឹងដឹងតលឺតតមកលោកពួកឪពុកលោកសំសេរីអាសាមរងស៊ីក្បាត់ជាតិក្បាត់ជាតិហ្នឹងបាទហើយសភាពការយួនចង់បានយើងតាំងពីមុនមុនកណើតខ្ញុំកើតមកទៀតមុនទៀតយួនវាដាក់ខែដាក់ឈ្មោះមួយតាឌូភូមិភូមិភាគឥណ្ឌូចិនភូមិភាគឥណ្ឌូចិនឥណ្ឌូចិនហ្នឹងវាមានប្រទេស3វៀតណាមឡាវនិងកម្ពុជាហ្នឹងហើយវាបោះលុយទៀតចេញលុយវាកណ្ដាស់100រៀលរៀលហ្នឹងមានកំមុំចិនកំមុំយួនកំមុំជាលាវបាទនឹងស្រាប់ច
ាយ3ខែនេះគេថាលុយលុងចិនណាអូវាប្រងតែអញ្ចឹងគេដើរមកដល់តាពីមុនខ្ញុំកើណហ្នឹងបាទលុយអីថាលុយអីមែនលុយឌូចិនណាលុយមានកូនក្មុំ3ទេក្មុំយួនក្មុំឡាវក្មុំស្មែហ្នឹងអឺដាក់ចាយគេខ្ញុំបាញ់ហ្នឹងសំទូការខ្ញុំបាត់សិនពោះ12មីនិតដែរសាងជាតិជាថ្មី